បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើត wallet មួយដែលជា wallet electronic របស់បរទេសណាដែលមានឈ្មោះថា Coinbase បាទចឹង wallet Coinbase នេះគឺវាល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកនិយមរកលុយតាមអនឡាញគឺបងប្អូនទាំងអស់គ្នាអាចធ្វើការដកប្រាក់ដាក់ប្រាក់ដែលដូចជាប្រាក់ Bitcoin ជាដើមចឹងទៅបាទចឹងចំពោះប្រាក់ Bitcoin គឺយើងបើសិនបើយើងរកតិចតួចទេយើងអាចយកមកដាក់នៅក្នុង Coinbase នេះបានព្រោះថានៅក្នុង page វាក៏មាន Bitcoin ដូចគ្នាប៉ុន្តែតើតែយើងរកបានរហូតដល់ជា30បើគិតជាលុយ Bitcoin គឺបើគិតជាលុយដុល្លារវិញប្រហែលជា$30ទៅយើងអាចដាក់ចូលទៅក្នុង wallet page វាបានប៉ុន្តែនៅក្នុង wallet Coinbase នេះគឺបងប្អូនទាំងអស់គ្នាយើងរកប្រមាណក៏យើងអាចដាក់នៅក្នុង wallet នេះបានដែរឧទាហរណ៍ទៅបងប្អូនទាំងអស់គ្នារកបានចំនួន$1ក៏យើងអាចយកមកដាក់នៅក្នុង wallet Coinbase នេះបានផងដែរឥឡូវឧទាហរណ៍ថាខ្ញុំរកលុយនៅក្នុងwallet សំដៅគឺ app Cryptotab ណាគឺ Cryptotab នេះគឺខ្ញុំរកបានប្រហែលជាទៅតែ$1ជាងទេហើយបើសិនបើយើងចង់ដកលុយ$1យកមកដាក់នៅក្នុង page គឺយើងដាក់បានទេគឺតើតែលុយរបស់យើងគឺស្មើ$30ជាងព្រោះយើងអាចដកមកដាក់នៅក្នុង page បានប៉ុន្តែបើយើងមកចង់ដកលុយហ្នឹងឧទាហរណ៍ថាឥឡូវខ្ញុំរកបានចំនួន$1.22សេននៅខាងលើនេះណាហើយខាងក្រោមគឺបានចំនួន2558បាទនេះគឺជួយគ្រាន់តែជាកតុយទេបាទអញ្ចឹងគឺស្មើ$1ជាងបាទអញ្ចឹងបើសិនជាយើងចង់ដកលុយ$1ហ្នឹងអញ្ចឹងយើងដាក់នៅក្នុង page បានទេប៉ុន្តែយើងយកមកដាក់នៅក្នុង Coinbase បានអញ្ចឹង Coinbase គឺយើងដាក់ប្រហែលសេនក៏បានដែរយើងចង់ដក10សេន20សេនឬក៏50សេនយកមកដាក់នៅក្នុង Coinbase ហ្នឹងគឺយើងដាក់បានប៉ុន្តែយើងដាក់នៅក្នុង page បានទេអញ្ចឹងនេះគឺជាគុណប្រយោជន៍នៃ wallet Coinbase នេះគឺថាសម្រាប់បងប្អូនទាំងគ្នាដែលរកលុយអត់សូវបានច្រើនគឺយើងអាចដក$1 $2ឬក៏50សេនយកមកដាក់នៅ Coinbase នេះបានហើយ Coinbase នេះគឺវាមានកាក់ជាច្រើនដូចជាកាក់ Bitcoin មានកាក់ Bitcoin Cash ហើយកាក់ខាងក្រោមនេះគឺសុទ្ធតែកាក់ផ្សេងដែលជាកាក់អេឡិចត្រូនិករបស់បរទេសណាដែលខ្ញុំមិនសូវស្គាល់ដែរប៉ុន្តែភាគច្រើនខ្ញុំស្គាល់ជាកាក់ Bitcoin ច្រើនជាងគេបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាពីរបៀបនៃការដំឡើង app នេះយកមកប្រើប្រាស់នៅលើទូរស័ព្ទដៃរបស់យើងតែម្ដងបាទអញ្ចឹងជំហានដំបូងដើម្បីដំឡើង wallet Coinbase នេះបានគឺសម្រាប់បងប្អូនទាំងគ្នាដែលជាអ្នកប្រើប្រាស់ទូរស័ព្ទដៃដែលដំណើរការដោយពពួក Android ណាបងប្អូនអាចចូលមកក្នុង Play Store ហើយបើបងប្អូនអស់នេះជាអ្នកប្រើប្រាស់ទូរស័ព្ទដៃពពួក iOS បងប្អូនអាចចូលក្នុង App Store បាទអញ្ចឹងបងប្អូនគ្រាន់ចុចលើ Play Store នេះមកបន្តទៅគឺវានឹងនាំយើងចូលមកដល់ក្នុង dashboard នៃ Play Store នេះហើយបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនទាំងនេះត្រូវចូលមកត្រង់កន្លែង search ខាងលើនេះបងប្អូន search ពាក្យមកថា Coinbase បងប្អូន search មកបងប្អូន search ពាក្យថា Coinbase អញ្ចឹងមកគឺវានឹង load អញ្ចេះអញ្ចឹងបងប្អូនគ្រាន់ចុចលើវាមួយមកគឺវានឹងបង្ហាញជាមួយដោយទម្រង់បែបនេះបាទអញ្ចឹងចំពោះទម្រង់បែបនេះជំហានបន្ទាប់គឺបងប្អូនទាំងអស់គ្នាគ្រាន់ចុចលើពាក្យថា install ឬក៏ដំឡើងមកហើយយើងរងចាំប្រហែលជា1នាទីនៅតម្រាំទៅវាដំឡើងពេញបន្ទាប់ពីវាដំឡើងពេញហើយគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាគ្រាន់ចុចលើពាក្យថា open មកគឺវានឹងនាំយើងចូលទៅធ្វើការចុះឈ្មោះជាមួយ wallet Coinbase នេះតែម្ដងបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងចុចលើពាក្យថា open គឺវានឹងនាំយើងចូលមកក្នុងទម្រង់ដើមនៃ wallet Coinbase នេះហើយបាទអញ្ចឹងដោយសារតែ wallet Coinbase នេះគឺវាមិនអនុញ្ញាតឲ្យយើងធ្វើការ screenshot លើទូរស័ព្ទដៃទេអញ្ចឹងហើយទើបខ្ញុំយកទូរស័ព្ទដៃមួយគ្រឿងទៀតមកថតនៅលើទូរស័ព្ទផ្ទាល់តែម្ដងបាទអញ្ចឹងបើសិនបើមានការអត់សូវច្បាស់អីក៏សូមអធិស្ឋានផងហើយបងប្អូនអាច comment សួរខ្ញុំនៅពេលក្រោយបានហើយនៅពេលយើងចុចលើពាក្យថា open គឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់បែបនេះចុចជំហានបន្ទាប់ដែលយើងត្រូវធ្វើគឺបងប្អូនទាំងអស់គ្នាគ្រាន់ចុចលើពាក្យថា get start នេះមកគឺវានឹងនាំយើងចូលមកដល់ទម្រង់នៃការចុះឈ្មោះតែម្ដងបាទអញ្ចឹងបងប្អូនឃើញគេដាក់ថា create your account បាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនអាចធ្វើការបំពេញជាឈ្មោះរបស់យើងមកបាទអញ្ចឹងខាងលើគេឲ្យយើងបំពេញជា first name ខាងក្រោមគឺ last name បាទអញ្ចឹងបងប្អូនអាចធ្វើការដាក់ឈ្មោះពិតក៏បានមិនពិតក៏បានដែរប៉ុន្តែតាមការ recommend របស់ខ្ញុំបងប្អូនគួរតែធ្វើការដាក់ឈ្មោះពិតទៅព្រោះថាការបង្កើត wallet ឬក៏គណនីអ្វីមួយគឺបងប្អូនគួរតែប្រើប្រាស់ឈ្មោះពិតគឺនៅពេលដែលយើងមានការខុសឆ្គងឬក៏ភ្លេចអីយើងអាចមានព័ត៌មានផ្ទាល់ខ្លួនខ្លះអាចទៅស្នើសុំគេបើកឡើងវិញបាទអញ្ចឹងមកដល់កន្លែងនេះគឺខាងលើបងប្អូនអាចធ្វើការបំពេញឈ្មោះពិតខាងក្រោមបងអស់សំទុះគឺឈ្មោះដើមខាងក្រោមគឺជាឈ្មោះចុងក្រោយមានន័យថាខាងលើគឺជានាមតកូលខាងក្រោមគឺជាឈ្មោះរបស់យើងហើយកន្លែង email បងប្អូនអាចធ្វើការបំពេញ email ម្នាក់មួយមកហើយខាងក្រោមនេះទៀតបងប្អូនអាចធ្វើការដាក់ password បាទអញ្ចឹង password នេះគឺគេឲ្យយើងធ្វើការដាក់ password ចំនួន8ខ្ទង់8ខ្ទង់គឺផ្ដើមដោយអក្សរបន្ទាប់មកលេខបន្ទាប់មកទៀតគឺនិមិត្តសញ្ញាឥឡូវខ្ញុំគ្រាន់តែជាបង្ហាញឧទាហរណ៍ជូនបងប្អូនទីចោះថាយើងនឹងដាក់ password បែបណាទើបវា approve ឲ្យយើងអាចបង្កើត wallet Coinbase នេះបានបាទបងប្អូននេះគឺជា password ដែលគំរូបង្ហាញជូនបងប្អូនអ
ចឹង password ដែលតម្រូវដាក់នៅក្នុង Coinbase បានគឺផ្ដើមយ៉ាងហោចណាស់គឺមាន8ខ្ទង់ដែរហើយផ្ដើមដោយអក្សរឧទាហរណ៍ថាបងប្អូនឈ្មោះអីចឹងទៅឥឡូវឧទាហរណ៍ខ្ញុំឈ្មោះ DARA ដាក់ឈ្មោះខ្ញុំបន្តមកទៀតដាក់លេខដាក់1 2 3 4ហ្នឹងទៅបន្តមកទៀតគឺនិមិត្តសញ្ញាដូចជាផ្កាយទ្រង់ជ្រូកឬក៏សញ្ញា add ឬក៏សញ្ញាដុល្លារយ៉ាងដែរហ្នឹងទៅបាទចឹងនៅពេលបងប្អូនដាក់គ្រប់ចំនួន8ខ្ទង់នៅទម្រង់បែបនេះទើបឥឡូវ Coinbase នេះគឺវាអាចឲ្យយើងធ្វើការចុះឈ្មោះបានចឹងហេតុអ្វីបានជាវាទាមទារយើងដាក់រៀងញ៉ៃចឹងព្រោះថា wallet Coinbase នេះគឺជា wallet electronic អញ្ចឹងគឺវាទាមទារព័ត៌មានផ្ទាល់ខ្លួនរបស់យើងឲ្យច្បាស់លាស់ដើម្បីរក្សាជាប្រព័ន្ធសុវត្ថិភាពណាដើម្បីកុំឲ្យមាននរណាម្នាក់គេអាចលុកឬក៏ hack ចូលទៅក្នុង wallet របស់យើងបានអញ្ចឹងបងប្អូនអាចធ្វើការដាក់គំរូចឹងមកដោយគ្រាន់បងប្អូនធ្វើការដូរឈ្មោះចេញទៅហើយបងប្អូនបន្ថែមលេខដែលបងប្អូនពេញចិត្តឲ្យងាយស្រួលចាំបន្តទៀតនៅខាងក្រោយនេះគឺបងប្អូនត្រូវដាក់ជានិមិត្តសញ្ញាអ្វីក៏បានដែរផ្កាយទ្រង់ជ្រូកឬក៏សញ្ញាអីដែលបងប្អូនគិតថាងាយស្រួលចងចាំឥឡូវយើងចូលទៅក្នុងការបង្កើតរបស់យើងវិញម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញឈ្មោះ email និង password រួចរាល់ហើយបងប្អូនអាចចុចលើពាក្យថាគ្រីសកន្លែងនេះបងប្អូនចុចគ្រីសកន្លែងនេះមកបាទគឺទម្រង់បែបនេះបងប្អូនពេញរួចហើយបងប្អូនចុចឲ្យវា load គ្រីសកន្លែងនេះ load គ្រីសចឹងមកបងប្អូននឹងឃើញហើយដល់ពេលយើងបំពេញត្រឹមត្រូវគឺវាខាងក្រោមនេះគេដាក់ថា looks good ហើយគេបង្ហាញជាសញ្ញាគ្រីសនេះមួយបើបងប្អូនអរគ្នាបំពេញអត់ត្រឹមត្រូវជាមួយ password ទេគឺវាអត់ load ពាក្យថា looks good និងសញ្ញាគ្រីសពណ៌បៃតងនេះទេអញ្ចឹងបងប្អូនបំពេញ password ដូចខ្ញុំបានបង្ហាញអញ្ចឹងមកគឺវានឹង load ជាទម្រង់បែបនេះហើយបាទជំហានបន្ទាប់បងប្អូនក៏ចុចលើពាក្យថា get start សំទោសក៏ចុចពាក្យថា start មកនៅពេលយើងធ្វើការបំពេញរួចរាល់បាទអញ្ចឹងវានឹងនាំយើងចូលមកដល់ទម្រង់បែបនេះអញ្ចឹងមកដល់ទម្រង់បែបនេះគឺឲ្យយើងធ្វើការ confirm ជាមួយ email របស់យើង email ដែលយើងបានធ្វើការចុះឈ្មោះបាញ់មិញណាមានន័យថា email យើងបានធ្វើការបង្កើតនៅបាញ់មិញហ្នឹងអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា check my inbox នេះមកគឺវានឹងនាំយើងចូលទៅក្នុង email ដែលយើងបានធ្វើការបង្កើតហ្នឹងហើយមានន័យថា email ដែលយើងបានធ្វើការបង្កើតជាមួយ wallet Coinbase នេះហើយបាទអញ្ចឹងបងប្អូនចុចលើពាក្យថា check my inbox មកគឺវានឹងនាំយើងជាមួយទម្រង់បែបនេះគឺគេដាក់ជាមួយនឹងទម្រង់ Gmail យើងចុចចូលទៅក្នុង email របស់យើងតែម្ដងអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា Gmail នេះមកគឺវានឹងនាំយើងចូលមកក្នុង email របស់យើងបើមិនបងប្អូនតើគ្នាមាន email ច្រើនណាបងប្អូនគ្រាន់ចុចមើលលើសញ្ញា icon ខាងលើមកហើយបងប្អូនអាចធ្វើការជ្រើស email របស់យើងប៉ុន្តែបើបងប្អូនមាន email តែមួយទេគឺហើយ email ទៀតជា email យើងបានធ្វើការចុះឈ្មោះជាមួយនឹង wallet Coinbase គឺអត់ពិបាកទេបាទអញ្ចឹងគឺវានាំយើងចូលមកដល់គម្រោងបែបនេះគឺបងប្អូននឹងឃើញហើយគេដាក់ថាសារ alert មួយពី Coinbase ហើយបងប្អូនអរនេះគ្រាន់ចុចទៅលើសារ alert ហ្នឹងមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគេដាក់ថា please verify your email address អញ្ចឹងបងប្អូនគ្រាន់តែចូលមើលខាងក្រោមនេះបងប្អូននឹងឃើញពាក្យថា verify email address បងប្អូនចុចលើវាមកគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទគឺមានន័យថាយើងបានធ្វើការ confirm email របស់យើងរួចរាល់ហើយអញ្ចឹងមកដល់ចំណុចនេះបងប្អូនគ្រាន់ចុចលើពាក្យថា start នេះមកគឺគេឲ្យបងប្អូនអរគ្នាធ្វើការដាក់ចលេខទូរស័ព្ទរបស់យើងបាទអញ្ចឹងជំហានបន្ទាប់បងប្អូនគ្រាន់ចុចលើពាក្យថា continue នេះមកគឺបងប្អូននឹងឃើញហើយគេឲ្យយើងធ្វើការបំពេញចលេខទូរស័ព្ទរបស់យើងហើយខាងលើនេះខាងមុខនេះគឺជាក្បាលលេខកូដប្រទេសរបស់យើងគឺបូក855អញ្ចឹងបងប្អូនទាំងគ្នាបំពេញចលេខទូរស័ព្ទគឺយើងមិនចាំបាច់វាលេខ0ពីមុខទេឧទាហរណ៍ថាលេខទូរស័ព្ទបងប្អូនទាំងគ្នាយើងប្រើប្រាស់012អញ្ចឹងបងប្អូនគ្រាន់តែវាយ0សំទុះគ្រាន់តែវាយ12មកបន្តមកទៀតគឺ6លេខចុងក្រោយមកគឺរួចជាការស្រេចបាទអញ្ចឹងបងប្អូនគ្រាន់តែធ្វើការបំពេញលេខទូរស័ព្ទរបស់យើងមកជាទម្រង់បែបនេះមកបន្តមកទៀតបងប្អូនធ្វើការចុចលើពាក្យថា continue បាទចឹងបន្តឲ្យបងប្អូនចុចលើពាក្យថា continue គឺវានឹងផ្ញើជាលេខកូដចំនួន7ខ្ទង់ចូលមកក្នុងលេខទូរស័ព្ទដៃដែលបងប្អូនទាំងគ្នាធ្វើការចុះឈ្មោះចឹងបងប្អូនឃើញនេះគឺជាលេខដែលគេបានផ្ញើមកជាលេខប្រហែលជាលេខក្រុមហ៊ុនរបស់ Coinbase ណាបាទចឹងគេនឹងផ្ញើជាកូដបាទលេខកូដចំនួន7ខ្ទង់ចូលមកក្នុងលេខទូរស័ព្ទដៃដែលបងប្អូនធ្វើការចុះឈ្មោះបាទចឹងបងប្អូនគ្រាន់យកលេខកូដចំនួន7ខ្ទង់យកមកបំពេញនៅត្រង់ចំណុចនេះមកបាទគេដាក់ថា enter authentication code បងប្អូនក៏យកលេខកូដដែលគេផ្ញើមកយើងនឹងដាក់នៅក្នុងចំណុចកូដនេះមកបាទជាលេខកូដដែលគេផ្ញើចុងលេខទូរស័ព្ទដៃរបស់យើងបន្តមកទៀតបងប្អូនចុចលើពាក្យថា continue នេះមកបាទអញ្ចឹងមានន័យថាយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយជាមួយនឹង wallet Coinbase បាទអញ្ចឹងនេះគឺជា dashboard ឬក៏ទំព័រដើមនៃ wallet Coinbase នេះហើយឥឡូវជំហានបន្ទាប់ដែលយើងត្រូវធ្វើការបង្កើត pin ជាមុនសិន pin ហ្នឹងគឺវាមានអត្ថប្រយោជន៍មានថាជាលេខកូដនៅពេលយើងចូលមកដល់ក្នុងពេលយើងចង់បើក wallet Coinbase នេះគឺគេនឹងឲ្យយើងធ្វើការចុចលើ pin ហ្នឹងមានន័យថាលេខសម្ងាត់ហ្នឹងបាទអញ្ចឹងវាងាយស្រួលនៅក្នុងការ
យើងប្រើប្រាស់បើសិនបើមាននរណាម្នាក់គាត់លួចទូរស័ព្ទដៃរបស់យើងបាទសូមនិយាយអញ្ចឹងឬក៏យើងទុកទូរស័ព្ទដៃចោលហើយគាត់ចង់លួចលុយនៅក្នុង wallet Coinbase របស់យើងបាញ់ចូលទៅក្នុងគណនីរបស់គាត់អញ្ចឹងតើតើគាត់មានជា PIN ហ្នឹងឬក៏ password ហ្នឹងគឺគាត់អាចធ្វើការបើកចូលទៅក្នុងគណនីរបស់យើងបានបើគាត់ស្គាល់ PIN ហ្នឹងទេគាត់បើកអត់បានទេបាទចឹងយើងត្រូវធ្វើការបង្កើត PIN នឹងមកដើម្បីជាកូនសោសុវត្ថិភាពនៅក្នុងគណនីរបស់យើងព្រោះថា Coinbase គឺជា wallet ឬក៏គណនីអេឡិចត្រូនិកគឺយើងអាចប្រើទូលំទូលាយមែនតើបាទចឹងចំពោះប្រទេសដែលគេទំនើបគេមិនដែលប្រើកាតឆោតទេគេប្រើតែជាគណនីអេឡិចត្រូនិកទេព្រោះវាងាយស្រួលដាក់តាមខ្លួនព្រោះថាយើងមានទូរស័ព្ទដៃមួយតាមជាប់ខ្លួនយើងចង់ដកលុយនៅកន្លែងណាក៏បានដែរបាទចឹងដើម្បីបង្កើត PIN បានបងប្អូនត្រូវចូលមកកន្លែងនេះបងប្អូនឃើញពាក្យថា City នេះឬរូបក្បាលមនុស្សទីហ្នឹងបងប្អូនចុចលើវាមកបន្តមកទៀតគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះចឹងមកដល់កន្លែងនេះបងប្អូនគ្រាន់ scroll ឡើងលើបន្តិចមកបាទនេះគឺជាឈ្មោះដែលខ្ញុំបានធ្វើការបង្កើតគឺវាលោតឈ្មោះពិតរបស់ខ្ញុំតែម្ដងចឹងបងប្អូនគ្រាន់ scroll ឡើងលើបន្តិចមកគឺបងប្អូននឹងឃើញកន្លែងនេះបងប្អូននឹងឃើញពាក្យថា security បាទចឹងមកដល់កន្លែងនេះគឺបងប្អូនអាចក្រឡេកមើលខាងក្រោមពាក្យ security នេះបងប្អូននឹងឃើញពាក្យមួយគេដាក់ថា require pin biometrics បាទចឹងបងប្អូននឹងឃើញកន្លែងនេះតែកន្លែងហ្នឹងគឺវាមានសញ្ញាមួយយើងចុចបើកនៅខាងក្រោមនេះដល់ពេលយើងបើកហើយគឺវានឹងលោតជាអញ្ចឹងហើយចឹងបងប្អូនដោយសារតែខ្ញុំថតពីទូរស័ព្ទមួយទៀតចឹងវាមើលអត់សូវឃើញច្បាស់តែបងប្អូនគ្រាន់ចុចបើកវាមកគឺបងប្អូននឹងឃើញទម្រង់បែបនេះគេនឹងឲ្យយើងធ្វើការបង្កើតលេខកូដសម្ងាត់គេហៅថា pin ណា pin ចំនួន4ខ្ទង់ហ្នឹងចឹងបងប្អូនអាចបង្កើតជាលេខមកលេខអ្វីក៏បានដែរតែបងប្អូនងាយស្រួលចងចាំឧទាហរណ៍ថា1 2 3 4ឬក៏5 6 7សំខាន់យើងដាក់កុំឲ្យងាយស្រួលពេកបើយើងដាក់ងាយស្រួលពេកគឺគេអាចនឹងងាយលុកចូលទៅក្នុង wallet Coinbase របស់យើងអញ្ចឹងបងប្អូនអាចបង្កើតជាលេខអ្វីក៏បានដែរតែបងប្អូនងាយស្រួលចងចាំអញ្ចឹងនៅពេលបងប្អូនចុចលេខចំនួន4ខ្ទង់ហើយគឺវានឹងឲ្យបងប្អូនអ្នកគ្នាចុចម្ដងទៀតមានន័យថា confirm pin អញ្ចឹងអាកន្លែងនេះគឺយើងត្រូវតែចុចឲ្យដូចជាមួយនឹងលេខដែលយើងចុចការពីវគ្គមុនបាទមានន័យថាចុចលេខឲ្យដូចគ្នាគឺគេចង់បញ្ជាក់យើងថាតើយើងចងចាំលេខកូដឬក៏ pin របស់យើងដែរឬទេបាទអញ្ចឹងនៅពេលបងប្អូនចុច confirm pin ម្ដងទៀតហើយគឺវានឹងនាំយើងចូលមកទម្រង់បែបនេះចឹងបងប្អូនឃើញហើយគឺកន្លែងនេះគឺវានឹងបើកអស់តែម្ដងបាទគឺវាបើកទម្រង់បែបនេះអញ្ចឹងម្ដងកន្លែងនេះគឺមានន័យថាយើងបានធ្វើការបង្កើត pin រួចរាល់ហើយ pin ហ្នឹងគឺសំខាន់មែនទែនគឺបងប្អូនត្រូវតែចាំផងបងប្អូនអាចយកប៊ិចអីមកកត់តិចមកដើម្បីយើងងាយស្រួលចងចាំនៅពេលយើង log in ចូលមកក្នុង wallet Coinbase របស់យើងនៅពេលក្រោយគឺយើងនឹងគឺគេនឹងទាមទារជា pin នេះតែម្ដងអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចុចសញ្ញាព្រួយ back ថយក្រោយនេះមកបាទអញ្ចឹងកន្លែងនេះក៏ងាយស្រួលដែរបងប្អូន back ថយក្រោយបងប្អូនចូលក្នុង home យើងមកឥឡូវខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងបង្កើត pin ហ្នឹងគឺដើម្បីអ្វីឧទាហរណ៍ថាបងប្អូនចេញពីក្នុង wallet របស់យើងអស់ហើយអញ្ចឹងនៅពេលយើង log in ចូលម្ដងទៀតគឺវានឹងទាមទារបែបនេះអញ្ចឹងបើសិនបើទូរស័ព្ទដៃបងប្អូនដល់គ្នា scan ម្រាមដៃណាគឺវាឲ្យយើងធ្វើការ scan ប៉ុន្តែបើវាអត់ទាមទារបើយើងទូរស័ព្ទដៃរបស់យើងអត់ទាន់មានមុខងារ scan កញ្ចៅដៃទេគឺគេនឹងឲ្យយើងធ្វើការប្រើប្រាស់ pin ហ្នឹងហើយបើអញ្ចឹងបងប្អូនឃើញគេដាក់ថា unlock with your pin គឺ pin ដែលយើងបានធ្វើការបង្កើតចំនួន4ខ្ទង់ហ្នឹងបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនមិនចង់ scan ម្រាមដៃក៏បានដែរបងប្អូនអាចចុចលើពាក្យថា use pin នេះមកគឺបងប្អូននឹងអាចធ្វើការបំពេញយើងគ្រាន់តែធ្វើការបំពេញ pin ដែលយើងបានធ្វើការបង្កើតចំនួន4ខ្ទង់មកគឺយើងនឹងអាច log in ចូលទៅក្នុងគណនីរបស់យើងបានដែរបាទអញ្ចឹងបងប្អូនឃើញហើយបងប្អូនអាចធ្វើការបង្កើតបងប្អូនអាចធ្វើការបំពេញ pin ណា pin លេខកូដដែលយើងបានធ្វើការបង្កើតចំនួន4ខ្ទង់មកគឺយើងនឹងចូលមកក្នុងគណនីរបស់យើងតែម្ដងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីការចូលទៅយកលេខគណនីរបស់យើងឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាចង់ដកលុយនៅក្នុងapp ណាមួយចុះឧទាហរណ៍បងប្អូនចង់ដកលុយនៅក្នុង app Coin Cryptotab app សំទោសនិយាយចង់ចូលមកបងប្អូនចង់ដកលុយចេញពី app ហ្នឹងឧទាហរណ៍ថាឥឡូវហ្នឹងគឺបងប្អូន app នេះគឺយើងមានកតុយនេះចាប់ពី 1000 ទៅយើងអាចដកបានហើយមានថាស្មើប្រហែលជា 40% ឬ 50% ចុះព្រោះថាដោយសារតែឥឡូវហ្នឹងគឺលុយ Bitcoin វាតម្លៃថ្លៃមែនទែនគឺ1 Bitcoin គឺស្មើរហូតដល់ជាង$47,000ជាងណោះគឺដោយសារតែលុយ Bitcoin ហ្នឹងគឺវាកំពុងតែឡើងថ្លៃវាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន Tesla ណាគឺថាឥឡូវក្រុមហ៊ុន Tesla ហ្នឹងគឺយើងអាចយកលុយ Bitcoin ទៅដូរយកឡានគេបានបាទអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មផ្សេងអាហ្នឹងវាវែងឆ្ងាយបាទអញ្ចឹងឥឡូវហ្នឹងគឺលុយ Bitcoin កំពុងតែឡើងអញ្ចឹងបងប្អូនអាចធ្វើការបង្កើត Cryptotab នេះមកដើម្បីយើងសន្សំលុយបាទអញ្ចឹងដើម្បីដកលុយចេញពី wallet ឬក៏សំទោសគឺ app Cryptotab នេះបានបងប្អូនអាចចុចកន្លែងនេះ withdraw BTC នេះមកគឺវានាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការដកហើយចឹងមកដល់កន្លែងនេះបងប្អូនចុចលើពាក្យថា got it នេះមកគឺបងប្អូននឹងឃើញហើយនេះគឺគេឲ្យបងប្អូនធ្វើការបំពេញជា Bitcoin address បាទអញ្ចឹងតើតើបងប្អូនអរគ្នាមាន Bitcoin address ទៅយើងអាចធ្វើការដកបាន
ចឹងបងប្អូនដែលបង្កើត wallet Payu ក៏យើងមាន Bitcoin address ដូចគ្នាប៉ុន្តែគឺតើតែលុយហ្នឹងគឺវាមានចំនួនច្រើនគឺតើតែលុយហ្នឹងរហូតដល់$30ជាងឯណោះthìយើងអាចដកបានអញ្ចឹងលុយដែលយើងរកបាននៅក្នុង Cryptotab នេះគឺលុយខ្ញុំគឺមានចំនួនតែ$1ជាងទេអញ្ចឹងបើយើងចង់ដកតើយើងបង្កើតជាមួយនឹង Coinbase ឬក៏យើងដកជាមួយ Coinbase thìយើងអាចធ្វើការដកបានអញ្ចឹងតើបងប្អូនអរគ្នាមានលេខគណនីរបស់យើងទៅយើងអាចដកបានក្នុង line នេះហើយខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការយកលេខគណនីរបស់យើងដើម្បីដកលុយណាបាទអញ្ចឹងនៅពេលបងប្អូននៅក្នុងទម្រង់នៃ wallet Coinbase ហ្នឹងបងប្អូនគ្រាន់ចូលមកកន្លែងនេះបងប្អូនចូលមកកន្លែង portfolio នេះបងប្អូនចុចលើវាមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងមកដល់កន្លែងនេះបងប្អូនគ្រាន់ធ្វើការ scroll ឡើងលើតិចមកបងប្អូនធ្វើការ scroll ឡើងលើមកគឺបងប្អូននឹងឃើញហើយបងប្អូននឹងឃើញជា wallet coin Bitcoin របស់យើងហើយមាន Bitcoin ហើយ Bitcoin Cash អញ្ចឹង wallet ដែលយើងត្រូវការគឺ Bitcoin ខាងលើនេះគឺពណ៌រៀងទឹកក្រូចបងប្អូនចុចលើវាមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចុចមកដល់កន្លែងនេះបងប្អូនគ្រាន់ចុចលើពីនេះចុចលើពាក្យថា BTC wallet នេះមកបាទគឺបងប្អូននឹងឃើញទម្រង់បែបនេះចឹងមកដល់កន្លែងនេះគេឲ្យយើងធ្វើការចុចលើពាក្យថា receive BTC បាទបងប្អូនចុចលើពាក្យថា receive BTC នេះមកគឺបងប្អូននឹងឃើញទម្រង់បែបនេះចំដល់កន្លែងនេះបងប្អូនគ្រាន់ចុចលើពាក្យថា understand នេះមកគឺបងប្អូននឹងឃើញហើយនេះគឺជាគណនីរបស់យើងគឺជាលេខគណនីរបស់យើងអញ្ចឹងបងប្អូនអរគ្នាគ្រាន់ចុចលើពាក្យថា copy នេះមកបងប្អូនចុចពាក្យថា copy នេះមកបន្តទៀតបងប្អូននឹងឃើញពាក្យថា copy បែបនេះហើយបងប្អូនចុចលើវាម្ដងទៀតមកគឺបងប្អូននឹងអាចធ្វើការ copy ជាលេខគណនីរបស់យើងដើម្បីដកលុយចេញពី Cryptotab ឬក៏ app ផ្សេងដែលយើងអាចដកលុយបានជាគណនី Bitcoin បាទចាំបងប្អូនឃើញហើយតាមពិតទៅគឺលេខគណនី Bitcoin គឺវាញ៉ៃអញ្ចឹងគឺច្រើនមែនទែនគឺយើងអត់ងាយចងចាំទេអញ្ចឹងគឺតើតែយើងធ្វើការ copy ទៅដកទៅយើងអាចធ្វើការដកបានបើយើងចងចាំគឺចងចាំអត់អស់ទេឥឡូវបងប្អូនធ្វើការ copy វាមកបាទអញ្ចឹងនៅពេលបងប្អូនអរគ្នាធ្វើការ copy ជាលេខគណនីរបស់យើងរួចរាល់ហើយឧទាហរណ៍ថាបងប្អូនចង់ធ្វើការដកលុយបងប្អូនគ្រាន់ចូលយកលេខគណនីរបស់យើងមកផាសនៅត្រង់ចំណុចហ្នឹងបងប្អូនគ្រាន់ចុចវាមកបន្តទៀតបងប្អូនផាសមកបងប្អូននឹងអាចធ្វើការដកលុយចេញពី app Cryptotab បានហើយអញ្ចឹងបងប្អូនឃើញនេះគឺជាលេខគណនីរបស់ខ្ញុំណាអញ្ចឹងបងប្អូនធ្វើតាមទម្រង់បែបនេះមកគឺនឹងអាចធ្វើការយកលេខគណនី Bitcoin របស់យើងដើម្បីដកលុយចេញពី Cryptotab នេះបានហើយបាទអញ្ចឹងគឺ Cryptotab នេះក៏វាល្អមួយយ៉ាងដែរនៅក្នុងការលេងព្រោះវាជា app ឬក៏ជា browser ហើយយើងអាចរកលុយ free ជាមួយវាបានតែម្ដងហើយលុយយើងអាចរកបានពី Cryptotab browser នេះគឺលុយគិតជា Bitcoin ហើយសម្រាប់បងប្អូនអរគ្នាចង់ចេះបង្កើតឬចង់ចេះរកលុយតាមរយៈ Cryptotab browser នេះគឺបងប្អូនអាចចូលទៅមើល link វីដេអូនេះដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំផ្ទាល់តែម្ដងពីរបៀបនៃការចុះឈ្មោះឬក៏ដំឡើង browser មួយនេះដើម្បីយើងរកលុយលើទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនអរគ្នាដែលមានចម្ងល់អ្វីផ្សេងៗពាក់ព័ន្ធជាមួយនឹងការបង្កើតCoinbase wallet ហ្នឹងគឺបងប្អូនអរគ្នាអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូខ្ញុំផ្ទាល់តែម្ដងឬក៏អាចឆាតខ្ញុំផ្ទាល់តាមរយៈ Facebook page ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូផ្ទាល់របស់ខ្ញុំតែម្ដងហើយចំពោះគណនីរបស់ខ្ញុំនេះខ្ញុំមានទទួលទិញជាលុយ Payu មានថាលុយរូបណាបងប្អូនអរគ្នាចង់លក់លុយរូបឬក៏ចង់ទិញលុយរូបគឺបងប្អូនអរគ្នាអាចធ្វើការទំនាក់ទំនងមករូបខ្ញុំបានហើយសម្រាប់បងប្អូនអរគ្នាដែលអត់ទាន់ចេះបង្កើតឬក៏ចង់ឲ្យខាងខ្ញុំជួយបង្កើតជាគណនី PayPal ក៏បងប្អូនអរគ្នាអាចទំនាក់ទំនងខ្ញុំផ្ទាល់ផងដែរគឺខ្ញុំយកសេវាទូទៅតែប៉ុណ្ណោះបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនអរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនអរគ្នាដែលមានចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា